សួស្តីអ្នកនរគ្នាចឹងនៅក្នុងវីដេអូនេះគឺ channel សុខភាពទូទៅសូមធ្វើការចែករំលែកតេតងមួយចំណេះដឹងថ្មីមួយទៀតតេតងជាមួយនឹងជំងឺលើសជាតិខ្លាញ់ដែលមានបងប្អូនជាប្រវត្តិយើងមួយចំនួនក៏តែងតែឆ្ងល់ថាពេលដែលគាត់ទៅពេទ្យជួឈាមទៅមានការកើតឡើងជាតិខ្លាញ់ហើយឮពេទ្យនិយាយថាខ្លាញ់ល្អខ្លាញ់អាក្រក់ខ្លាញ់អាក្រក់ឡើងប៉ុណ្ណេះខ្លាញ់ល្អសល់ប៉ុណ្ណេះយើងគាត់ឆ្ងល់ថាចុះការកើតឡើងជាតិខ្លាញ់ហ្នឹងមិនបានមានខ្លាញ់ល្អមានខ្លាញ់អាក្រក់មិនគាត់យល់យ៉ាងណាជាក្នុងវីដេអូនេះខ្ញុំនឹងបញ្យល់បង្ហាញដល់បងប្អូនដើម្បីឲ្យមានការយល់ដឹងច្បាស់ទាក់ទងនឹងបញ្ហាហ្នឹងអញ្ចឹងកាលណាយើងជួសឈាមមើលទាក់ទងមួយនឹងជាតិខ្លាញ់នៅក្នុងចរន្តឈាមរបស់យើងហ្នឹងគេមើលទៅលើពពកខ្លាញ់ triglyceride cholesterol LDL និង HDL អញ្ចឹងនៅក្នុងចំណោមពពកខ្លាញ់ទាំងអស់ហ្នឹងវាមានខ្លាញ់អាក្រក់ហើយនិងខ្លាញ់ល្អពពកខ្លាញ់អាក្រក់មានដូចជា triglyceride cholesterolអរិយអលងសារពួកខ្លាញ់អាក្រក់អានឹងគេចង់ឲ្យវាឡើងឯងកាលណាវាឡើងច្រើនពេកវាអាចធ្វើឲ្យមានខ្លាញ់រុំថ្លើមខ្លាញ់រុំបេះដូងខ្លាញ់កកនៅតាមសរសៃឈាមធ្វើឲ្យសរសៃឈាមយើងស្ទះធ្វើឲ្យយើងមានការកើនឡើងសម្ពាធឈាមអាចប្រឈមមុខជាមួយនឹងខ្វះឈាមចិញ្ចឹមខួរក្បាលអាចខូចសរសៃឈាមឲ្យយ៉ាងទៅអានឹងតើទៅមួយនឹងខ្លាញ់អាក្រក់កាលណាវាឡើងវាផ្ដល់បញ្ហាអញ្ចឹងតើទៅមួយនឹងខ្លាញ់ល្អគឺវាជួយបញ្ចុះនៅសារធាតុខ្លាញ់ដែលប្រើលើសពីតម្រូវការណាឥឡូវខ្ញុំសូមបញ្យល់លម្អិតតែម្ដងទៅតើតើមួយខ្លាញ់អាក្រក់គឺពពួក LDL នៅក្នុងចរន្តឈាមយើងគឺ LDL LDL ហ្នឹងខ្លាញ់អាក្រក់ដល់ពេលខ្លាញ់ល្អគឺ HDL ហេតុនេះបានពីរហ្នឹងគេហៅថាខ្លាញ់ល្អខ្លាញ់អាក្រក់ខ្លាញ់អាក្រក់ពពួក LDL ហ្នឹងគឺវាមានតួនាទីដឹកជញ្ជូនខ្លាញ់ cholesterol ហ្នឹងចេញពីកោសិកាថ្លើមយកមកចែកចាយឲ្យសរីរាង្គដើម្បីកោសិការបស់យើងណាសរីរាង្គនៃកោសិការបស់យើងហ្នឹងដើម្បីយកទៅប្រើប្រាស់យើងវាមានតួនាទីដឹកពីថ្លើមមកឲ្យកោសិការបាទនេះវាដឹកតលាឲ្យកោសិការយកខ្លាញ់យកទៅប្រើប្រាស់យើងវាគិតតែពីដឹកអាហ្នឹងតួនាទីវាដឹកបើសិនជាវាកើនឡើងកាន់តែច្រើនការដឹកជូនខ្លាញ់យកមកឲ្យកោសិការកាន់តែច្រើនទោះបីជាប្រើទៅគ្រប់ឬក៏ប្រើទៅលើសតម្រូវការក៏ដោយវាអត់ខ្វល់ទេតួនាទីវាគិតតែពីដឹកយើងបើសិនជាមានការកើនឡើងខ្លាញ់នឹងច្រើនពពក LDL ហ្នឹងដែរយើងហៅថាខ្លាញ់អាក្រក់កាលណាកើនឡើងច្រើនបានន័យថាការបញ្ជូនខ្លាញ់មកឲ្យកោសិកាហ្នឹងច្រើនទៅច្រើនទៅទោះបីជាកោសិកាហ្នឹងវាប្រើគ្រប់ហើយក៏ដោយយើងមិនចេះដឹកតលាក់មកឲ្យដឹកតលាក់មកឲ្យយូរទៅខ្លាញ់ហ្នឹងវាចាល់វាចាល់កន្លែងណាមួយវាធ្វើប្រមូលផ្ដុំខ្លាញ់ឡើងហ្នឹងចាល់នៅក្នុងថ្លើមធ្វើឲ្យមានការប្រមូលផ្ដុំខ្លាញ់នៅក្នុងថ្លើមហ្នឹងទៅធ្វើឲ្យមានខ្លាញ់រុំថ្លើមខ្លាញ់ញុកថ្លើមហ្នឹងទៅប្រមូលផ្ដុំនៅកន្លែងបេះដូងធ្វើមានខ្លាញ់រុំបេះដូងប្រមូលផ្ដុំនៅកន្លែងសរសៃឈាមធ្វើមានខ្លាញ់ញុកនៅតាមរន្ធសរសៃឈាមយ៉ាងទៅដល់ពេលចំណែកខ្លាញ់ល្អដែលគេហៅថា HDL ហ្នឹងតួនាទីវាគឺវាប្រមូលខ្លាញ់ដែលប្រើសេះសល់ពីអាខ្លាញ់អាក្រក់ដែលដឹកមកឲ្យណាដូចថាខ្លាញ់អាក្រក់ដឹកវាថ្លើមមកឲ្យកោសិកាប្រើដល់ពេលកោសិកាប្រើគ្រប់ហើយវាលើសចំណោះដែលនៅសេះសល់ហ្នឹងអាពួកខ្លាញ់ល្អហ្នឹងHDL ហ្នឹងវាចាប់ផ្ដើមប្រមូលអាកាសសំណល់ខ្លាញ់ដែលលើសពីតម្រូវការហ្នឹងយកទៅស្តុកទុកនៅក្នុងថ្លើមវិញបើន័យថាវាដឹកជូនពីតាមសរសៃឈាមសល់ពីកោសិកាប្រើប្រាស់ហ្នឹងយកទៅស្តុកក្នុងថ្លើមវិញអញ្ចឹងបើន័យវាប្រមូលអាហ្នឹងបើយើងនិយាយស្រួលយល់ខ្លាញ់អាក្រក់ប្រៀបបានដូចជាអ្នកចោលសម្រាមនៅពេលខ្លាញ់ល្អប្រៀបបានដូចជាក្រុមហ៊ុនប្រមូលសម្រាមអញ្ចឹងយើងគិតមើលថាបើសិនជាអ្នកចោលសម្រាមច្រើនអញ្ចឹងអ្វីដែលយើងប៉ះពាល់គឺសម្រាមវាមានការកើនឡើងយើងអត់ចង់បានទេប៉ុន្តែបើសិនជាអ្នកប្រមូលសម្រាមច្រើនវិញ
យើងមកអ្នកប្រមូលសំរាមកាន់តែច្រើនបានន័យថាការសម្អាតកាន់តែលឿនធ្វើឲ្យបរិស្ថានកាន់តែស្អាតអញ្ចឹងទៅអាហ្នឹងក៏ដូចគ្នាដែរកាលណាខ្លាញ់ល្អវាមានចំនួនច្រើនយើងការប្រមូលកាកសំណល់ខ្លាញ់ឲ្យលើសតម្រូវការយកមកស្តុកទុកប្រមូលពីកោសិកាពីសរសៃឈាមដែលប្រើប្រាស់លើសកម្រិតហ្នឹងយកមកស្តុកទុកក្នុងថ្លើមវិញអញ្ចឹងវាអាចឲ្យមានការចាល់ខ្លាញ់នៅកន្លែងណាទេអាចបង្កជាខ្លាញ់រុញរោមថ្លើមខ្លាញ់រុំនៅក្នុងសរសៃឈាមរុំបេះដូងហ្នឹងអាចមានទេប៉ុន្តែផ្ទុយមកវិញបើសិនជាខ្លាញ់ល្អហ្នឹងវាតិចពេកអញ្ចឹងមកនិយាយការប្រមូលហ្នឹងថយចុះយើងវាធ្វើឲ្យអាខ្លាញ់ដែលសេះសល់ពីការប្រើប្រាស់ហ្នឹងកាន់តែកើនឡើងទៅកើនឡើងទៅច្រើនទៅច្រើនទៅបង្កជាបញ្ហាអញ្ចឹងពាក្យថាខ្លាញ់ល្អខ្លាញ់អាក្រក់គឺមានន័យអញ្ចឹងអាខ្លាញ់អាក្រក់ជាខ្លាញ់ដែលបង្កបញ្ហាខ្លាញ់ល្អជាខ្លាញ់ដែលប្រមូលកាកសំណល់ខ្លាញ់ដែលសេះសល់ហ្នឹងយកមកស្តុកទុកក្នុងថ្លើមវិញបងប្អូនយល់ទេតောင်းចំណុចហ្នឹងណាអញ្ចឹងហើយបាននៅពេលដែលយើងជួសឈាមទៅគេពយោប្រាប់យើងថាខ្លាញ់អាក្រក់វាឡើងដល់ប៉ុណ្ណេះខ្លាញ់ល្អវាចុះទៀតអញ្ចឹងនៅពេលគេប្រើថ្នាំគេចង់បញ្ចុះអាខ្លាញ់អាក្រក់ហ្នឹងឲ្យវាចុះមកទៀតអាខ្លាញ់ល្អហ្នឹងគេចង់ទៅឡើងវាខ្ពស់កាលណាវាឡើងខ្ពស់វាជួយក្នុងការប្រមូលកាកសំណល់ខ្លាញ់ដែលសេះសល់ហ្នឹងយកមកស្តុកទុកនៅក្នុងថ្លើមដល់ពេលអាខ្លាញ់អាក្រក់យើងចង់ឲ្យកម្រិតវាទៀតដើម្បីកាត់បន្ថយការដឹកអញ្ជូនយកទៅតម្លាក់ចោលឲ្យកោសិកាដែលប្រើប្រាស់លើសតម្រូវការហ្នឹងកាន់តែច្រើនហ្នឹងគឺមានការថយចុះនេះតើតើមួយនឹងការឡើងជាតិខ្លាញ់គឺគេចង់និយាយមានតែអញ្ចឹងណាហើយតើតើមួយការប្រើប្រាស់ថ្នាំគឺគោលបំណងយើងគឺកាត់បន្ថយការសំយោគពពួកខ្លាញ់ហ្នឹងបើនៃការផលិតខ្លាញ់ហ្នឹងកាលណាការផលិតខ្លាញ់ហ្នឹងថយចុះការដឹកអញ្ជូនទៅក៏មានការថយចុះដែរព្រោះវាអត់មានដឹកណាយើងគេប្រើថ្នាំក្នុងគោលបំណងយើងកាត់បន្ថយការផលិតពពួកខ្លាញ់ហ្នឹងអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមធ្វើការចែករំលែកប៉ុណ្ណឹងសង្ឃឹមថាបងប្អូនមានការយល់ដឹងខ្លះដែរតទៅជាមួយនឹងបញ្ហាហ្នឹងណាបន្ទាប់ពីស្ដាប់វីដេអូហើយវាគ្រាន់បើជាងយើងមិនទាន់បានស្ដាប់យើងមានការឆ្ងល់ច្រើនទៅពេលយើងស្ដាប់ទៅយើងមានការយល់ដឹងច្រើនបើមិនជាយើងមានចម្ងល់អីអាចខមមិននៅក្នុងវីដេអូទៅខ្ញុំនឹងព្យាយាមបញ្យល់បង្ហាញបន្ថែមទៀតអញ្ចឹងក្នុងវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងអញ្ចឹងខ្ញុំសូមអរគុណសូមជម្រាបលា